Yeah. But zoom ជំរាបសួរអ្នកទាំងអស់គ្នាសុខសប្បាយដែរទេថ្ងៃនេះបាទអញ្ចឹងកុំឲ្យខាត់ពេកយើងចាប់ផ្ដើមមេរៀនរបស់យើងតែម្ដងណាអានេះគឺជាការរៀនអាននិងការរៀនបកប្រែភាសាអង់គ្លេសបាទជាមួយខ្ញុំបាទចឹងជាមួយចំណងជើងគេដាក់ថា Occult Race Revivals of centuries old tradition in Cambodia ចាំមើលតើអត្ថបទនេះគឺមានអត្ថន័យយ៉ាងណាណាអញ្ចឹងកុំឲ្យខាតពេកយើងនាំគ្នាទៅសិក្សាទៅលើ vocabulary ទាំងអស់គ្នាណាបាទនេះគឺជា vocabulary ដែលយើងត្រូវសិក្សាអូច្រើនមែនតើណាឥឡូវយើងមើលបាទទី1ដែលគ្រូចង់ឲ្យយើងដឹងនោះគេថា spend 5 minutes for improving your English from today ចឹងគេចង់និយាយថាម៉េចបាទយើងឲ្យយើងចំណាយពេលខ្លះណាក្នុងមួយថ្ងៃមាន24ម៉ោងហ្នឹងយើងចំណាយពេលយើងពី5នាទីហ្នឹងទៅដើម្បីការរៀនអាននិងការបកប្រែភាសាអង់គ្លេសណានឹងកុំឲ្យខាតពេលមុននឹងចាប់ផ្ដើមបង្រៀនលោកគ្រូសូមជួយការលើកទឹកចិត្តពីអ្នកសិក្សាទាំងអស់ណាជួយចុច Subscribe និងចុចសញ្ញារូបកណ្ដឹងនិងយកពាក្យថាអដើម្បីទទួលបាននៅវីដេអូថ្មីៗទៀតពីលោកគ្រូផងដែរបាទអញ្ចឹងបាទយើងចាប់ផ្ដើមទី1 race ជា noun ការប្រណាំងណា revival គេ revival បាទយើងមកថាការរស់ឡើងវិញ centuries old or we can say century age បាទរាប់រយឆ្នាំបាទរាប់រយឆ្នាំឬក៏អស់ជាច្រើនសតវត្សមកហើយណាអូខេ weltering បាទ weltering ហៅថាក្តៅណាក្តៅ occult បាទ occult ប្រទេសគូ onlookers បាទអ្នកមើលណាគេ rice harvesting season យើងមកថារដូវប្រមូលផល contestants បេក្ខជន pull មកពី pull ទាញ the streak បាទ the streak គឺផ្លូវដីណាផ្លូវដីហុយដីកខ្វក់ផ្លូវដីបាទស្រួលជីផ្លូវនេះបាទ the streak spectator បាទ spectators បាទអ្នកទស្សនា enthusiastically គេ enthusiastically ដោយសារតបាទសប្បាយចិត្តជ្រាយបាទ intangible heritage បាទបេតិកភណ្ឌអរូបីបាទអរូបីណា intangible អរូបី pay much attention បាទយកចិត្តទុកដាក់ឬក៏យកទៅឲ្យបានខ្លាំងបាទទុកបាទមកពី take part ចូលរួមហើយមួយទៀតគឺ take បានដែរគឺ take បាទគេបត់ឲ្យចូលរួមដែរ generation ហ្នឹងចំនួនណា pairs of oxen គូឈ្មោលជាច្រើនគូបាទចុងក្រោយគេ number 19 carry on បាទយើងមកបន្តណាបើចឹងនេះគឺជា vocabulary ដែលអ្នកទាំងអស់គ្នាអាចយកទៅរៀនសូត្របានណាព្យាយាមទៅអស់គ្នារៀនពីមួយថ្ងៃទៅមួយថ្ងៃបាទនោះយើងនឹងទទួលបានការរីកចម្រើនណាកុំឲ្យតែខ្ជិលបាទអូខេឥឡូវយើងមកខាត់ពេលតោះយើងរៀនអានទាំងអស់គ្នាកុំឲ្យខាត់ពេលយើងណាយើងរៀនអានទាំងអស់គ្នាបាទអូខេ occult race revival of
centuries old tradition in Cambodia បើយើងបក race នេះបើថាការប្រណាំងអញ្ចឹងការប្រណាំងរទេះគោ outcast បាទការប្រណាំងរទេះគោបាទគឺជាការគេថារស់ឡើងវិញណាគេថាមានឡើងវិញឬក៏ត្រឡប់មកវិញបាទនៃគេត្រឡប់មកវិញគេការរស់ឡើងវិញឬក៏ត្រឡប់មកវិញនៃប្រពៃណីដែលមានជារាប់រយឆ្នាំមកហើយឬក៏ជាប្រពៃណីដែលមានរាប់សតវត្សមកហើយបាទនៅក្នុងប្រទេសកម្ពុជាអញ្ចឹងការប្រណាំងរទេះគោរបស់ប្រជាជនខ្មែរយើងហ្នឹងគឺវាមានជាច្រើនសតវត្សមកហើយណាបាទអូខេឥឡូវយើងចាប់ផ្ដើមអានអត្ថបទហ្នឹងតើគេធ្វើការប្រណាំងរទេះគោហ្នឹងនៅខេត្តណាមួយនៅក្នុងប្រទេសកម្ពុជាណាហើយគេធ្វើនៅពេលណាអូខេនេះជារបស់ខ្មែរយើងណាអញ្ចឹងយើងមើលថា under the sweltering sun here on Sunday local villagers hosted a century-age tradition of ox-cart racing, attracting hundreds of onlookers. បាទយើងអានត្រឹមមក post នេះសិនគេថាស្ថិតនៅក្រោមព្រះអាទិត្យដែលមានកម្ដៅក្តៅនៅទីនេះនៅថ្ងៃអាទិត្យបាទអ្នកភូមិនៅក្នុងស្រុកបាទបានរៀបចំធ្វើជាម្ចាស់ផ្ទះទៅលើគេនេះទៅលើការប្រណាំងយ៉ាងនេះមកណាការប្រណាំងរទេះគោណារបស់ប្រពៃណីខ្មែរយើងដែលមានអាយុកាលរាប់រយសតវត្សមកហើយបាទអញ្ចឹងគឺមានយូរមកហើយណាattracting បាទដោយទាក់ទាញមែនទែនបាទទាក់ទាញគេ hundreds of onlookers បាទអ្នកមើលរាប់រយនាក់បាទ hundreds of onlookers. The race was organized in Chbamon town គេរលៀងសង្កែ village some 46 kilometers west of the Cambodian capital of Phnom Penh to make at the end of the rice harvesting season and to celebrate the Khmer New Year's which start from April the 14th to April the 16th មកយើងអានប៉ុណ្ណឹងសិនយើងមើលនេះគេថាការប្រណាំងហ្នឹងគឺត្រូវបានគេរៀបចំ was organized គឺជា past simple passive បាទត្រូវបានគេរៀបចំនៅបាទនៅណានេះនៅភូមិរលៀងសង្កែបាទរបស់ច្បារមនថោនបាទនៅច្បារមនថោនបាទឈ្មោះគេបាទគឺប្រហែលជា46គីឡូម៉ែត្រទៅខាងលិចភាគខាងលិចណានៃរាជធានីភ្នំពេញរបស់ប្រជាជនកម្ពុជាដើម្បីរំលឹកធ្វើបុណ្យរំលឹកទៅលើការបញ្ចប់នៃរដូវប្រមូលផលស្រូវបាទហើយនឹងប្រារព្ធពិធីបុណ្យចូលឆ្នាំថ្មីខ្មែរណាដែលនឹងចាប់ផ្ដើមពីថ្ងៃទី14ទៅ16ខែមេសា at the annual events contestants race their ox carts pulled by two oxen in an 800-meter dust track as spectators enthusiastically watch and cheers on the winner of the race ចឹងព្រឹត្តិការណ៍ប្រចាំឆ្នាំបាទនៅឯព្រឹត្តិការណ៍ប្រចាំឆ្នាំបាទ annual event ហ្នឹងគេហៅបេក្ខជនប្រឡងទាំងអស់ហ្នឹងគឺបានធ្វើការប្រណាំង
នៅរទេសគូរបស់ពួកគេណាដោយត្រូវបានទាញបរទេសគូគឺត្រូវបានទាញដោយគូឈ្មោល2ក្បាលបាទ two oxen ពីបាទនៅក្នុងផ្លូវដែលពិបាកផ្លូវដែលមានដីហុយដីហ្នឹងចំនួន800 ម៉ែត្របាទ800 ម៉ែត្រហើយក៏នៅគណៈពេលដែលអ្នកទស្សនិកជនហ្នឹងគឺគាត់ធ្វើការអបអរសាទរឬសាទរក្នុងការមើលណាហើយនឹងស្រែកហ៊ូសប្បាយនិយាយទៅលើអ្នកដែលមានទទួលបានជ័យជំនះលើការប្រណាំងសុនមានជ័យ Director of កំពង់ស្ពឺ Provincial Department of Culture and Fine Art said the tradition of ox cart racing has existed in the province for centuries and local farmers have always brought their oxen to join the race every year បើចឹងលោកសុនណាយើងអានសុនមានជ័យបាទដែលជានាយកបាទនាយកមកនាយកគេនេះមន្ទីបព្វធម៌និងវិចិត្រសិល្បៈបាទខេត្តកំពង់ស្ពឺបាទអញ្ចឹងនៅកំពង់ស្ពឺណាបានមានប្រសាសន៍ថាប្រពៃណីទំនៀមទម្លាប់នៃការប្រណាំងប្រទេសគូហ្នឹងគឺបានកើតមានឡើងនៅក្នុងខេត្តហ្នឹងបាទអស់រយៈពេលជាច្រើនសតវត្សមកហើយកសិករនៅក្នុងតំបន់ហ្នឹងគឺតែងតែនាំយកនៅគោរបស់ពួកគេដើម្បីចូលរួមការប្រណាំងរាល់ឆ្នាំណា This is our intangible heritage and if we don't pay much attention to conserving it it will be easier to disappear he told the Xinhua So we'd like to encourage farmers to continue to join the race and the people to come and watch it when such an annual event is held. បាទអញ្ចឹងទីបកទៅនេះមកនោះ he told Xinhua បាទមានថាគាត់ហ្នឹងគឺពីណាគេបាទគឺលោកសុនមានជ័យមិញហ្នឹងមានជ័យបាទគឺគាត់បានប្រាប់សារព័ត៌មានស៊ីងហួរថានេះគឺជាយ៉ាងបកទៅលើវិញណានេះគឺជាបេតិកភណ្ឌអរូបីរបស់យើងណាជាកេរដំណែលក៏បានណាជាកេរដំណែលអរូបីរបស់យើងហើយប្រសិនបើយើងមិនយកចិត្តទុកដាក់បានខ្លាំងដើម្បីអភិរក្សវាទេវាងាយស្រួលនឹងការបាត់បង់ disappear បាត់បង់ដូច្នេះយើងបកមកក្រោយមកដូច្នេះយើងចង់ជំរុញទឹកចិត្តកសិករទាំងអស់បាទគឺដើម្បីបន្តធ្វើការចូលរួមការប្រណាំងឲ្យមនុស្សទាំងអស់គឺអាចមកមើលមកហើយនឹងទស្សនានៅពេលដែលមាននេះព្រឹត្តិការណ៍ប្រចាំឆ្នាំមួយបែបហ្នឹងដែលត្រូវបានគេរៀបចំឡើងបាទនេះល្អណាស់ពេលនេះ and cut Sokha បាទ Sokha head of កំពង់ស្ពឺ Provincial Oxen Association said 38 pair of oxen took part in this year's race expressing this hope that more oxen would partake in the event next year បាទលោកខាត់សុកខាយបាទដែលជាប្រធានហេតុផែនប្រធានអីនេះប្រធានសមាគមសត្វគោខេត្តកំពង់ស្ពឺបានមានប្រសាសន៍ថាបាទគោឈ្មោលបាទគោ38គូបាទបានចូលរួមនៅក្នុងការប្រណាំងឆ្នាំនេះបាទឆ្នាំនេះហើយដោយ expressing ដោយបង្ហាញនៅក្តីសង្ឃឹមរបស់គាត់ថានឹងមានសត្វគោជាច្រើនថែមទៀតដែលនឹងចូលរួមនៅក្នុងព្រឹត្តិការណ៍ហ្នឹងនៅឆ្នាំក្រោយបាទ
Since the generation of my grandparents, I have always seen this tradition of card racing at the end of the rye harvest season. He told Shinhu, and today 38 pair of oxen participated in the race. បាទគាត់បានប្រាប់សារព័ត៌មានសិង្ហបុរីថាចាប់តាំងពីចំនួនជីដូនជីតារបស់ខ្ញុំមកខ្ញុំតែងតែឃើញណាប្រពៃណីជំនឿទម្លាប់នៃការប្រណាំងប្រទេសគូនេះនៅឯចុងបញ្ចប់នៃរដូវប្រមូលស្រូវបាទប្រមូលផលស្រូវហើយឥឡូវនេះគឺថ្ងៃនេះឥឡូវនេះគឺសត្វគោចំនួន38គូដល់ហើយដែលបានចូលរួមនៅក្នុងការប្រណាំងនេះ Sokha said the revival of this traditional sport was also for the next generation to carry on, saying that the race was for fun, not for a win or nor a loss. បាទលោកសុកខាយនឹងក៏បានបន្តមានប្រសាសន៍ទៀតថាការងើបឡើងវិញឬការរស់ឡើងវិញនៃកីឡាបែបប្រពៃណីមួយនេះគឺវាសម្រាប់ក្មេងឬក៏ក្មេងសម្រាប់មនុស្សចំនួនក្រោយដើម្បីអនុវត្តបន្តផងដែរណាហើយដោយនិយាយថាការប្រណាំងហ្នឹងគឺមិនមែនគឺសម្រាប់តែការកម្សាន្តរីករាយណាមិនមែនសម្រាប់យកជាការឈ្នះឬក៏ជាការចាញ់នោះទេបាទអញ្ចឹងជាប្រពៃណីល្អមែនតើណាយើងក៏នាំគ្នាជួយថែរក្សាទាំងអស់គ្នាណាបាទអញ្ចឹងលោកគ្រូមានប៉ុណ្ណឹងហើយសង្ឃឹមថាអ្នកនរគ្នាយល់ហើយបើសិនជាមានការលើសលួសខ្វះខាតត្រង់ណាដោយអចេតនាសូមខន្តីអភ័យទោសពីសំណាក់អ្នកសិក្សាទាំងអស់ផងដែរណាបាទអញ្ចឹងបាទគ្រូមានប៉ុណ្ណឹងទេសូមអរគុណសូមជម្រាបលា